សួស្តីបងប្អូនតើឥឡូវវីដេអូយើងមកទៀតហើយហើយថ្ងៃនេះយើងឲ្យបងប្អូនទទួលស្នាបាទខ្ញុំបាទហ្នឹងបាទថតពីលើម្ដងបងប្អូនយើងណាបាទអាក្រុងកំពង់ឆ្នាំងណាបាទទេសភាពគឺស្អាតមែនតើបងប្អូនយើងបាទឃើញអត់បាទមើលទៅឃើញផ្ទះបាទប្រជាពលរដ្ឋច្រើនបាទសិតផ្ទះក្បឿងផ្ទះថ្មអញ្ចឹងទៅបាទហើយមើលស្រែធម្មជាតិមែនតើបាទខែនេះបាទមើលហើយមានអារម្មណ៍ថាស្រស់ស្រាយ មានអារម្មណ៍ថាសប្បាយចិត្តណាស់បាទអញ្ចឹងបងប្អូនដែលគាត់មានអារម្មណ៍ថា stress ណាបាទឲ្យទស្សនាវីដេអូដែលខ្ញុំថតបាទពីលើអញ្ចឹងណាបាទហើយឃើញផ្ទះបងប្អូនយើងច្រើនណាបាទហើយក៏ឃើញមានអាគារបាទមានខុនដូអធិស្ឋានបាទមានផ្ទះសំណាក់មានសណ្ឋាគារហើយក៏មានអឺ ផ្ទះបងប្អូនយើងធំធំបាទគឺល្អមែនទែនណាបាទមើលទៅឃើញស្អាតមែនទែនណាបាទហើយយើងឃើញទឹកឃើញអីបងប្អូនយើងបាទនេះហើយក្រុងបាទកំពង់ឆ្នាំងណាបងប្អូនយើងបាទស្អាតអត់បាទច្រើននោះបាទឃើញនោះឃើញភ្នំនាងកងរៃបាទឃើញអត់បាទហើយចាស់ចាស់ពីដើមណាបាទក្មេងៗឮតគ្នាណាបាទក៏អត់ហ៊ានហូបមកអមឬក៏ញ៉ាំមកអមទេបាទខ្លាចរោមនាងកងរៃណាបាទ បាទតំណមតតគ្នាក៏ពិតថាតំណមគេនិយាយតតគ្នាទេបាទក៏ពិតហូបបានទេណាបាទអរគុណហើយបងប្អូនមើលបាទវាស្រែណាបាទវាស្រែធំលវងល្វើយបាទថតទៅលើអញ្ចឹងទៅមានអារម្មណ៍ថាស្រឡះល្អណាបាទស្រឡះមុខស្រឡះមាត់បាទឃើញអឺមេឃឃើញពពកហោះអញ្ចឹងទៅបាទគឺស្អាតមែនទែនបងប្អូនយើងបាទបាទមើលហើយគឺចង់ទៅ ណាកំសាន្តលេង selfie អញ្ចឹងណាបាទបងប្អូនយើងបាទនេះឃើញអត់ពពកបាទសស្គុះណាបាទមើលឲ្យដូចហោះចូលពពកលេងអញ្ចឹងណាដូចចិត្តណាបាទបងប្អូនយើងបាទអរគុណហើយឥឡូវយើងទៅមើលណាបាទគោនោះកំពុងស៊ីស្មៅហ៎បាទហើយមានបន្លាយទឹកទៀតណាកាលខ្ញុំនៅក្មេងៗខ្ញុំមកទ្វាគោអញ្ចឹងណាបាទហ្នឹងហើយបាទសបាយឃើញទឹកអញ្ចឹងអញ្ចឹងហ្នឹងលេងពេញហ្នឹងហ្មងបាទសបាយបងប្អូនយើងបាទហើយផ្លូវក៏ស្អាតដែរបាទខាត់ខ្វែងមកពេញក្រុងបាត់ដំបងអឺអធិស្ឋានក្រុងកំពង់ឆ្នាំងណាបាទនេះបាទចង់ខលរហូត តើលោក OK ឥឡូវយើងតាក់ទៀតហើយបងប្អូនយើងបាទ Sorry, sorry. ក៏ឃើញបងប្អូនយើងគាត់បើកណូតផងដែរណាបាទឡើងបែកទឹកឡើងហលហេវហ្មងណាបាទនេះហើយមេឃភ្លៀងអញ្ចឹងទឹកលាមលងអញ្ចឹងទៅណាបាទបាទហើយខ្ញុំក៏ចេះបើកដែរណាបាទបើកខ្លាំងណាបាទបើកល្អបាទលិចទុកអស់3 4ហើយបើកខ្លាំងពេកហ្នឹងបាទយ៉ាងថ្មីថ្មី តើលោក ដាំឆ្វេងឆ្វេងស្ដាំមកចូលព្រៃប្រោក Sorry, ទៅ sorry. បាទហ្នឹងហើយហើយឃើញទឹកក៏ចង់ចង់លេងហ្មងណាបាទហើយបងប្អូនទៅលេងគឺយើង selfie យើងថតរូបលេងគឺស្អាតបាទធម្មជាតិណាបាទខែនេះខែវស្សាអញ្ចឹងបងប្អូនយើងបាទអរគុណវីដេអូមានតែប៉ុណ្្នឹងបាទស្រឡាញ់បាទជួយឲ្យមេដៃហើយ comment ម្នាក់មួយផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណជម្រាបលា។